សូមគោរពជម្រាបសួរសម្តេចឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពរាប់អានថ្ងៃនេះគឺជាថ្ងៃទី23ខែកក្កដាឆ្នាំ2024ខ្ញុំបានធ្វើកិច្ចសម្ភាសពិសេសមួយជាមួយលោកស្រីរ៉ូសាដាវីដែលជាតំណក់ឈាមរបស់តារាភាពយន្តរ៉ូសាណារ៉ានេះជាកិច្ចសម្ភាសដ៏វែងដែលមានខ្លឹមសារជុំវិញនឹងការស្លាប់របស់លោកស្រីរ៉ូសាណារ៉ានិងជីវិតរបស់កូនស្រីរបស់លោកស្រីតើដំណើរដើមតងមានយ៉ាងណាខ្លះសូមប្រិយមិត្តទាំងអស់អញ្ជើញស្ដាប់ដូចតទៅសូមជម្រាបសួរណាមីងចាជម្រាបសួរបាទណាមីងសុខសប្បាយជាទេចាសុខសប្បាយដែរអូនបាទខ្ញុំជាយូរឥឡូវតែមិនជួបមុខគ្នាទៀតខ្ញុំបែកណាមីងប្រហែលជិត10ឆ្នាំហើយណាមីងចាចង់អែមីងចង់ឃើញមុខរយៈឯដែរណាណាមីងខ្ញុំបានទទួលរូបថតណាមីងដូចឃើញណាមីងប្រែប្រួលច្រើនអត់ដោយកាលពីមុនណាណា10ឆ្នាំទៅហើយបាទប៉ុន្តែនៅតែមានទម្រង់មុខមើលទៅដឹងថាកូនរបស់តារាភាពយន្តពីដើមរ៉ូសាន់ណារ៉ាតែម្ដងមុខប្រហាក់ប្រហែលបាទចាក្មួយចង់ធ្វើសម្ភាសមួយជាមួយណាមីងជុំវិញខ្សែជីវិតរបស់ណាមីងនិងម្ដាយណាមីងឪពុកណាមីងអីចឹងណាបាទជាដំបូងក្មួយចង់សួរថាតើណាមីងមានឈ្មោះពេញឈ្មោះអ្វីហើយឈ្មោះពីដើមឈ្មោះអ្វីនៅផ្ទះហើយឈ្មោះនៅរៀនហ៎បាទទាំងអស់សុំទាំងអស់តែម្ដងឈ្មោះនៅរៀនឈ្មោះកាណាមីងឈ្មោះនៅរៀនឈ្មោះទេពឆមីឡាហៅឆវិញហើយចុះមិនបានមានដាក់តកោទេពអញ្ចឹងណាមីងតកោទេពអីនិយាយតកោម៉ាក់យាយទូយាយទេពជីវនទូអីម៉ាក់យាយហ្នឹងគាត់ឆ្លាញ់និយាយថាគាត់ឆ្លាញ់ចៅស្រីហើយណាមួយមានណាមីងមួយណាអត់ឲ្យមេដោះមើលទៀតអត់ឲ្យជួយមេដោះមើលទេគាត់មើលផ្ទាល់ខ្លាចដួលខ្លាចមានស្នាមចាឆ្លាញ់ចៅបាទហើយបើបងប្រុសម្នីងនឹងជួយមេដោះចិនកតាំងមើលចាហើយអាស៊ីនេះប្អូនទៅពីនេះមួយដែរនឹងជួយមេដោះកាន់កូនកាត់វៀតណាមតែមេដោះមួយម្នាក់ចាតែក្រុមម្នីងមួយគឺគាត់មើលផ្ទាល់ហើយគាត់យកតកូលគាត់ថាតកូលទេពស៊ីវនគឺតកូលម៉ាក់យាយហ៎អញ្ចឹងណាមីងមកក្រោយនេះមីងដាក់ថារ៉ូសាដាវីដើម្បីឲ្យជាជាប់ជាមួយម្ដាយណាចាចាខ្ញុំស្រឡាញ់ឈ្មោះតកូលម៉ាក់ពួកអីម៉ាក់ក៏យកតកូលឪពុកគាត់រ៉ូសាងិនពួកគាត់ជនជាតិឥណ្ឌាបាទចាហើយដែរបានណាមីងថាណាមីងនឹកឃើញថាខ្លាចគេអត់ស្គាល់ថាជាណាមីងហ្នឹងកូនរបស់អ្នកម៉ាក់រ៉ូសាណារ៉ាបានណាមីងសម្រាប់ចិត្តយកតកូលម៉ាក់ហ្នឹងមកដាក់អូតកូលកានៅរៀនបាទតែមិនថាអាចចង់និយាយស្គាល់អញ្ចឹងណាបាទអញ្ចឹងណាមីងការនៅរៀនឈ្មោះនៅក្នុងបញ្ជីជាតិទេពឆវីឡាទេពឆវីឡាអូបាទចាបើនិយាយទៅមីងមានគ្រូបរៀនណាមីងមួយនៅគាត់ធ្វើការនៅខាងកសិកម្មប្រជាជនគាត់ធ្លាប់មកសភាណាមីងនៅស្រុកខ្មៅណានៅឃុំព្រែកស្័យព្រែកចាញ់អូធ្លាប់មកសភាដល់ផ្ទះហ្មងគ្រូបង្រៀនណាមីងពីសង្គមចាចាព្រះថាងឌប់ទៅប្រុសតែឥឡូវជំនាន់កូវីដដឹងគាត់ឆ្លងផុតអត់ទេគាត់ឈ្មោះអីណាមីងនិយាយឈ្មោះគាត់ដែរណាអូនគាត់មកសភាណាមីងដល់គាត់ដល់ភូមិក្រែងចាញ់ក្រែងស្័យណាបាទគាត់ដល់ផ្ទះមកណាមីងកើតនៅណាណាមីងកើតនៅសង្កាត់លេខ6ក្រុងទីក្រុងភ្នំពេញហ្នឹងចាលោកតារបស់ណាមីងគាត់ស្លាប់នៅក្នុងឆ្នាំណាអូណាមីងអត់ដឹងដែរនឹងតំណាក់និយាយទេស្លាប់ទៅទេនិយាយតែអត់មានមកស្រុកខ្មែរផងទេស្លាប់ហ្នឹងបានអ្នកយាយមករស់នៅស្រុកខ្មែរមួយម៉ាក់នេះទ
េលម៉ាក់គាត់ចូលថតគាត់ហ្នឹងបានម៉ាក់យាយមករស់នៅជាមួយរស់ជាមួយហើយបានកាត់តងស្គាល់ព្រះអង្គម្ចាស់តូណាចាគ្រួសារគាត់ក្រោយព្រះអង្គម្ចាស់តូណាបាទបាទជាអ្នកម្នាងរបស់ព្រះអង្គម្ចាស់តូចាចាចុះណាមីងអញ្ចឹងបងប្អូនម្ដាយណាមីងទាំងអស់មានប្រមាណអ្នកណាមីងអត់ដឹងដែរអូនព្រោះអីណាមីងគាត់មាននៅស្រុកខ្មែរហីចេះឃើញរូបថតម៉ាក់យករូបថតឲ្យមើលណាចាបើមិន4អ្នក5អ្នកប៉ុណ្ណាបាទអញ្ចឹងមានន័យថាលោកស្រីរ៉ូសាន់ណារ៉ាមានកើតនៅស្រុកឥណ្ឌាទេអញ្ចឹងអត់ដឹងដែរអូនមិញអត់ដឹងដែរណាអូបាទបាទតែហ៊ានសួរម៉ាក់ផងប៉ុន្តែមិញចាំចេះពេលអ៊ំស្រីគាត់មកលេងម្ដងម្ដងអ៊ំស្រីរបស់មិញណាគាត់ស្លៀកស្លៀកឥណ្ឌាគាត់ស្លៀករុំឥណ្ឌាបតក់ថ្ងាសតក់អីហ្នឹងគាត់មកហាងក្លឹងគាត់នៅដរិចនេះសាចាស់នេះក៏មើលហាងគាត់ហ្នឹងណាបើក្រុមហ៊ុនមួយម៉ាក់ចាបើក្រុមហ៊ុនលក់មួយម៉ាក់លក់ល្បងឌីនាំចូលពីប្រទេសឥណ្ឌាមកគាត់លក់មួយបងស្រីគាត់ហ្នឹងអូអញ្ចឹងបងស្រីម៉ាក់ចាចាបាទបាទហើយបើតាមលីងដឹងហ្នឹងខ្ញុំឮម៉ាក់យាយគាត់និយាយពិភាក្សាទៅភ្ញៀវមកម៉ាក់យាយគាត់និយាយប្រាប់គេណាហើយលីងនៅលេងជាងគេណាម៉ាក់លីងឮថាគេថាអបងស្រីគាត់ហ្នឹងមកប្រលងម៉ាក់ទៅប្រទេសឥណ្ឌាវិញតែម៉ាក់ទៅមកទៅជាប់បានថតកូនឯងលោកសុនមលីនេះជាប់ថតមួយរឿងហើយមួយរឿងទៀតការគាត់ថតអីលោកសុនមលីរឿងស្ត្រីស្នេហ៍3កញ្ញាកូនភ្លោះបាទអាហ្នឹងតងន់ប្អូនខ្ញុំអាហ្វីលីបចាតងន់ប្អូនខ្ញុំអាហ្វីលីប3ខែក្នុងពោះបាទបាទចាតែស្មាគាត់ស្ដីឲ្យទៀតថាគាត់រត់ហ្គេមក្បាយឃើញក្បាលពោះទៅគាត់ត្រូវការថាគាត់ធ្វើរបៀបដែរបាទបាទកាលហ្នឹងគាត់លេងតួឯងបាទគាត់លេងតួឯងចាតួឯងតួឯងសក់តែស្ទេប៉ាបានថាគម្រិតដែនតាំងពីរៀបប៉ះពាល់កូននឹងផ្ទៃព្រោះឯងតងន់ណាពីលីបប្អូនប្អូនលីបូនទៅហ្នឹងតងន់3ខែអូតាមមកថាអត់អីទេប្អូនប៉ុណ្្នឹងខែរត់ទៅធ្វើមិនបាច់រឿងដើរយើងរត់កុំឲ្យឃើញក្បាលខ្លួនហ្នឹងហ្នឹងក៏នេះរឿងឲ្យលោកសុនមលីហើយតែចែក3កញ្ញាកូនភ្លោះហ្នឹងល្បីណាអូនណាបាទបាទបាទរឿងនឹងល្បីខ្លាំងណាស់ព្រោះអីខ្ញុំបានធ្វើការស្រាវជ្រាវជាយូរមកហើយប្រហែលជា10ឆ្នាំហើយខ្ញុំដឹងថារឿងនឹងល្បីមែនទែនល្បីខ្លាំងទឹករួមការរួមគោល្បីដែរបាទគោល្បីដែរទឹករួមការរួមអាសាច់ជូនម្ដាយហើយក្នុងឆ្នាំ974ចុងឆ្នាំ7ពលពតចូលហ្នឹងចុងឆ្នាំ75ហ្នឹង74 75ហ្នឹងហ៎គាត់លេងឲ្យលោកលីតលីបង្ហែមឬស្ដាច់ស្ដាច់កដលសចាស្ដាច់កដលសហើយនឹងសៃយ័នវិលវិញនឹងចំណងជើងនឹងកាត់ឡើងមកសលឹកផលគាត់ចំណងជើងគាត់លេងប៉ាស្រុកកណ្ដាលគាត់នៅស្រុកពោធិ៍សាត់ចិនពោធិ៍សាត់ប៉ាបងប្អូន8នាក់ប៉ាទៅទី7ប៉ាប្អូនទី7គាត់ឈ្មោះសូវិនឈឿបាទបាទទូនីតិគាត់គឺល្បីណាស់ជាអ្នកដឹកនាំខ្សែភាពយន្តបាទនិយាយទៅខ្ញុំឮបងប្រុសជីដូនមួយនិយាយខាងគួយខាងប៉ាហ្នឹងនៅពូសាប់ហ្នឹងណាពេលលីងទៅឆេងមេគាត់និយាយប្រាប់ហើយនិយាយប្រាប់ថាកន្លែងប៉ាស្លាប់ឯណាណៃណាបងជីដូនមួយហ្នឹងណាបាទបាទបងជីដូនកើតគួយត្រូវគួយប៉ាណាចាគាត់និយាយទៅថាប៉ាឯងស្លាប់ឯងគាត់ដឹកលីងដឹកឡានលីងទៅមើលកន្លែងប៉ាស្លាប់ទៀតអូថាប៉ាឯងនៅប៉ាឯងនៅមកអញវេទនីណាពីដឹងគាត់អ្នកចេះអ្នកនិពន្ធអសស្អាតនេះធ្វើបាបគាត់ដល់ខាងចេះទឹកឲ្យគាត់អង្គុយវិញ42គូ40គូហ្នឹង42ឲ្យទៀងអត់បាយអត់ទឹកគាត់ដល់ហើមយ៉ាងចេញទឹកហើយគាត់វាអោសគាត់មកលើខែមកស្លាប់នឹងក្រណាំថ្នោតហ្នឹងបងប្រងក៏ដឹងកន្លែងគាត់ស្លាប់ទៀតឥឡូវបងប្រុសលីងនៅរតនគិរីស
ឿនចន្ទធៀងបាទបាទបាទបាយស្រុកបាទបាទចាតើនៅក្នុងពេលអ្នកមីងនៅក្មេងនោះអ្នកមីងមានផ្ទះនៅម្ដុំណាផ្ទះនៅក្រួយវត្តកាយភ្លើងអូននឹងផ្ទះក្បឿងណាផ្ទះរបស់ម៉ាក់យាយហើយនៅក្រួយវត្តលង្ការផ្ទះរបស់ម៉ាក់នៅចាក្នុងកុមារភាពអ្នកមីងរៀននៅសាលាណាខ្លះអ្នកមីងរៀននៅសាលាកាយជាដល់ចិត្តប្រឡងហើយចិត្តប្រឡងពលពតចូលណាប្រឡងចូលតាមរយៈហុកនោះមិនបានប្រឡងណាពលពតចូលថ្ងៃចូលឆ្នាំទី2ហ្នឹងចាបាទបាទអញ្ចឹងណាមីងមានបងបាទអញ្ចឹងណាមីងមានបងប្អូនសរុបបង្កើតទាំងអស់ប្រមាណអ្នក3អ្នកអូនមានមីងសូមរៀបរាប់ឈ្មោះគាត់បាទចាទី1បងប្រុសឈ្មោះសូនីហៅតុលាហៅគេឈ្មោះគាត់ក្នុងជីវិតហៅកឹមសុកតុលាគេហៅសូនីបាទហើយបន្ទាប់មកបានណាមីងឈ្មោះឈវីចាហើយមកប្អូនទៅឈ្មោះហ្វីលីបឈ្មោះពិតឈ្មោះអីណាមីងហ្វីលីបហ្នឹងឈ្មោះហ្វីលីបហ្នឹងហ៎មកហ្វីលីបនឹងមកតកោលហ្នឹងជីចិត្តតកោលឯងសូហ្វីលីបអូចាហ្នឹងហ្នឹងប៉ាឆ្លាញ់ផ្ដាច់ហ្មងបាទតែសិលានឹងជ្រៀតតការប្រពន្ធចោលកូនបានទៀតណាតការប្រពន្ធនៅកពតបាទណាមីងតើនៅពេលដែលលោកសូម៉ាន់ឈៀវឬក៏ម្ដាយណាមីងទៅថតកូនដៃយកណាមីងទៅតាមទេអូទៅតែអូនទៅតាមហូតទៅភ្នំកលែនកូនណាមីងទៅទៅចិត្តអូនក៏ទៅតែខ្ញុំកពើក៏នឹងទៅហើយទៅពេលវាកងនឹងទៅរហូតអូយួរវ៉ាលីខៅម៉ាក់ណាមួយជុំដែលថាមានដងខាងសិល្បៈទៅមើលវត្តថតនៅចាំឈុតឆាកណាខ្លះដែលម្ដាយនឹងមីងបានសម្ដែងទេរឿងគាត់សម្ដែងឈុតណាមួយដូចថានឹងមីងនៅក្មេងបានឃើញគាត់សម្ដែងឈុតណាមួយអញ្ចឹងនៅចាំទេអូឈុតរឿងមឈូសមាសរឿងមឈូសមាសគាត់ចូលក្នុងមឈូសមាសມັນត្រូវស្លាប់ក្នុងមឈូសមាសចាត្រឡប់មែនទេណាថ្ងៃនោះភ័យអ្នកដឹកនាំរឿងគឺភ័យហើយតកែកុនលោកទីបង្ហែនក៏ភ័យដែរគាត់ធុកញ៉ៃបានម៉ាក់ដឹងខ្លួនវិញដូននីតាប្រកាន់គាត់ចូលក្នុងមឈូសគាត់បានដូចធុកសុំណាស្លាប់មែនតើហ្មងចាហ្នឹងនីងយំឈោមមើលគាត់យំណាឃើញគេរត់ទៅគាត់ហ្នឹងឯងគេធ្វើចរណាបេះដូងគាត់ស្លាប់មែនតើក្នុងរឿងមឈូសនេះហើយសវណ្ណបញ្ចាថតនៅសាថតនៅវត្តឋាននេះទីយប់របស់លោកបង្ហែនបាទបាទមីងឲ្យថតអីទៅទីយប់លោកនេះជាលៀងគាត់មីងទៅថាទៅតាមមើលគាត់រហូតហ្នឹងព្រោះឯងមីងមានដងសិល្បៈចង់ណាចង់សម្ដែងហើយម៉ាក់ហ្នឹងខ្លួនឯងធំហ្នឹងគឺស្នងឯងម៉ាក់ឲ្យថតគាត់ហ្នឹងបាទគាត់ទៅណាម៉ាក់ទៅតាមកូនស្រីជាមួយហ៎បាទបាទអត់មានឯងដួលស្នាមអីអនុវត្តតិចទេអត់ទេចិត្តមើលឯងអាចឈ្នួលទៅបាទចុះណាមីងតើណាមីងធ្លាប់បានលេងកុនណាខ្លះទេគេថាណាមីងលេងពុទ្ធមួយត្រួយពីរហ្នឹងឯងរឹតផ្សេងអត់ចាំទេណាចាំមើលពុទ្ធមួយត្រួយពីរច្បាស់ហ្មងអូគឺកូនលោកណែមចាកូនលោកណែមព្រោះមិនទាមិនទួកូនមិនទួលោកណែមឯទួម៉ាក់អញ្ចឹងនៅពេលដែលបែកភ្នំពេញតើមានហេតុការយ៉ាងម៉េចខ្លះណាមីងនៅចាំទេដំណើរនៃការជំនះទាំងទៅចាំចាំចាំតែមើលយើងថ្ងៃរំដោះពលពតចូលគឺជាលះចេញភ្នំពេញហើយម៉ាក់ក៏បិចឲ្យឈ្នួលបិចចំឲ្យថាក្អៅពងអាចប្រេះពីបិចទូបិចយកកាមេរ៉ាទុកបិចណាហើយកងទ័ពវៀតណាមចូលកងទ័ពខ្មែរក្រហមចូលសូមបងប្អូនគេដាក់មីក្រូប្រកាស3ថ្ងៃចេញទីក្រុង3ថ្ងៃគេបងសម្អាតសិនដល់ឡើងចូលវិញមានអីទៅតាមចកេះជំនាញគុំមកចកេះម៉ាក់អីគុំអាខាវិញវិញប្រមងហូលនៅលើនៅក្នុងផ្ទះទាំងអស់អត់មានបានយកទៅបានមកកផ្លេទីដេញទីដេញទៅតាមចកេះថ្ងៃចូលវិញគេបងសម្អាតទីក្រុងមានអីជាប់តឡានមួយណាឡានកណ្ដឹងឡានពណ៌សម៉ាក់កាត់សង្ត្រោ
នឹងឲ្យកាប់សំព្រោះវិញណាហ្នឹងជីណាម្ដងក្បាលខ្នងជីម្ដងក្បាលខ្នងហ្នឹងវាចាប់ដើមដកស្មាសាំងបូនសាំងចេញអស់បូនសាំងចេញអស់ឲ្យម៉ាក់យាយចូលអង្គុយក្នុងឡានម៉ាក់យាយជីវ៉ុនហ្នឹងណាបាទឲ្យម៉ាក់យាយចូលអង្គុយក្នុងឡាននាំរុញព្រោះគាត់ហត់ណាគាត់អាចហត់តែគាត់ហត់ជាងហើយជំនាន់ហ្នឹងខ្ញុំម៉ាក់ហើយបងសូនី2លីត្រ2លីត្រទៅនៅក្នុងឡានមួយម៉ាក់យាយចុះឈ្នួល4នាក់នាំរុញរុញឈប់រុញឈប់យកបណ្ដាពីស្នាគេស្នើសាំងគេបូមចេញអស់គេឲ្យយើងជីកទេបាទតែដើរអស់នេះស្មើភាគចាក់តែគេបូមសាំងចេញអស់ពួកខ្មែរក្រុមគេបូមគេដាក់មេក្រូសំបូមសាំងចេញអស់ឲ្យអត់មានអត់មានអីជនណាបើកឡានទេអត់ទេណាឲ្យដើរអស់គ្នាតើឲ្យមកនិយាយចូលក្នុងឡានទៅហើយអាហ្វីលីបពលវិញទៅក៏ចូលឡានទៅរុញនំរុញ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 មកដល់សាលាច្បាប់ក្បាលខ្នងនេះមកដល់សាលាច្បាប់ដាក់ហ្នឹងឃើញគេចូលក្នុងសាលាច្បាប់ហ្នឹងច្រើនគ្នាគេចូលយកសម្ភារៈញ៉ាំព្រះអូសម្ភារៈនេះស្ទុបនៅក្នុងឃ្លាំងហ្នឹងចាអូឃ្លាំងធំគេគាស់យើងប្រជាជនជាលៀងគាស់យកមកគាស់យកទាំងអស់ហើយម៉ាក់ក៏ឃើញអញ្ចឹងក៏ឲ្យទៅកងឡានចូលចូលគាស់គេទៅណាត់ដាក់ទៅក្រុមលុបចូលគាស់ជួញបានស្កសបានអំបិលទឹកឃ្មុំស្ដាយសៀងដៃប៉ាយយកមកទុកគ្រាន់ដាំហូបហ៎ព្រោះអត់ទុកចិត្តទេថា3ថ្ងៃ3ថ្ងៃអត់ទុកចិត្តទេប៉ុន្តែអញ្ចឹងនិយាយហួសនេះសាបានប្រាប់ទេតាប៉ាថាយើងពីខែទៅស្រុកគុំមនីណាបបផ្ទះហើយតែអត់មានអ្នកណាជឿទេអត់មានអ្នកណាជឿសោះថាមិនដែលនគរមកនិយាយថាមិនដែលនគរអត់ស្ដាច់ទេកូនគាត់និយាយចឹងថាមិនដែលនគរអត់ស្ដាច់ទេមានតែគុំមនីណាគេចាំតែមើលដល់ទៅមែនចាអត់ជឿពាក្យតាអញ្ចឹងប៉ាគាត់មើលសភៅគុំមនីមកដល់កន្លែងយកអីវ៉ាន់ហ្នឹងហើយមិនទៀតណាមីងដល់យកអីវ៉ាន់ហ្នឹងក៏គួយណានតទៀតអ្នកណានយកបាននេះខ្លះដើមភាពីហ្នឹងចៃម្លែងគ្នារੂសិនណាចាដាក់ក្តិតឡានពេញដាក់ក្តិតគូឡានហ្នឹងពូរុញទៅតទៀតរុញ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 មកដល់វត្តចប៉ាយើងគៀនស្វាយរុញឈប់រុញឈប់ហត់ឈប់ហត់ឈប់អីស្បខ្សែក្រហមជាដើរដេញតាមក្រោយទៅទៅលឿនទៅលឿនទៅលឿនអត់មានឈប់ទេហើយមួយមួយចង់ដកចកាមួនណារុញឡានហ្នឹងចាហើយមកដល់នេះមកដល់គៀនស្វាយវត្តចប៉ានេះរាយស្គាល់បាទណាមីងបាទស្គាល់ណាមីងចាចាហ្នឹងវត្តចប៉ាហ្នឹងក៏ចូលរុញឡានហ្នឹងចូលទៅក្នុងទីស្លៀវត្តហ្នឹងក៏ឃើញទៅបិចរាដានីនេះបោះតង់នៅនឹងនឹងខ្នល់តែដឹងគាត់ជលៀសបានប្រហែលថ្ងៃណាមកដល់ទៅដល់មុនណាមីងណាបាទទៅបិចរាដានីបិចលឿនហ្នឹងម៉ាក់កថានោះឃើញសូនហ្នឹងឥឡូវគេដាក់ប្រកាសផ្លាកណាគេដាក់កាប់លោប្រកាសអ្នកណាធ្វើធានធ្វើអីគឺប្រកាសសុំចុះឈ្មោះចូលហើយអ្នកនឹងធ្វើគ្រូបរៀនគ្រូអីហ្នឹងគាត់ដាក់ឈ្មោះទៅហ៊ានដែរគេយកទៅម្លាននឹងពេញដឹកដឹកទៅវាយចោលណាហើយនាងចូលចូលនឹងគាត់លោកវត្តស្បានគេឲ្យគាត់លោកនៅឲ្យគាត់លោកនៅឡើងទៅវិជ្ជាទីនៅមកប្រវិចកាលទៅទីនោះមកនិយាយអីណា4នាក់ដល់ទៅម៉ាក់គាត់ចេះមើលពីលើគាត់ញាក់សាច់ព្រោះសូឬសាំងខាងពុនសុនសមុទ្រឆ្លងទលេកូនខ្ចីពងអាំងធ្វើអញ្ចឹងណាតែនឹងប្រពន្ធទីម៉ាក់អត់ដឹងឯងគោម៉ាក់គាត់នាំរៀបចំទុកដាក់ឯងហើយគោម៉ាក់ថាតោះទៅមួយម៉ាក់ឯងទៅមើលប្រពន្ធលោកពុនសមុទ្រឆ្លងទលេមកមែនណាទៅមើលគ្រូមើលគ្រប់គ្នាទៅដល់ម៉ាក់ស្គាល់មែនម៉ាក់ក៏ជួយនឹងគួយចំណេះសណាលលួចលាក់សួរអញ្ចឹងអញ្ចឹងហ្នឹងថាលោកពុនសមុទ្រគាត់ថាណាមកជលាមកដៃអត់ថាគាត់បែកបែកគ្នាដឹងយកទៅណាដឹងថាយកទៅតែងជំនាញបដិវត្តអញ្ចឹងណាបាទបាទប្រពន្ធនឹងនិយាយបដារៀបរៀបអស់សង្ឃឹមណាអូនដល់ទៅហែបានជា7ថ្ងៃវាចាប់ដើមរុញឡានហ្នឹងចេញទៅដល់ក្តីតកុយក
្តីតកុយទឹកដីគៀនស្វាយដែរហ្នឹងណាគេហ្នឹងចាប់បានស្នាបាទទុកឲ្យលែងយើងរុញទៀតហើយគេដកឡានទុកយកដាក់គោគោចោលបើឆ្អឹងខ្មោចទៅស្ទឹកបោចឡានគោគេដកឡានទុកឲ្យលែងរុញទៀតហើយចាប់ដើមដាក់រួមមិនណាមានអីមានអីគឺយកមកដាក់សមរភាពរួមទាំងអស់ដាក់ហូបរួមទាំងអស់ហើយចាប់តែចាប់មុខគ្នាធ្វើអីធ្វើអីមិនឯងធ្វើអីខ្ញុំហ្នឹងចុះឈ្មោះកងចល័តណាបាទវាអត់ជឿថាអានលីងហ្នឹងនៅក្មេងហ្នឹងចាស់អាយុ3-10វាជឿនៅក្មេងថាមិត្តឯង7-8មួយនាមីងខ្ពស់បាទបាទចាវាអត់ជឿថាមិត្តឯងចូលកងចល័តមួយហើយបងខ្ញុំសូនីក៏ចូលកងចល័តដែរគាត់ថាយុវជនអាហ្វីលីបក៏កងកុមារបាទតែចិត្តសង្កេតមុខគ្នាបែកម្ដាយឪពុកហើយម៉ាក់យាយគួរធ្លាក់ឈាមស្លាប់នៅវត្តដូនសអូគាត់ស្ដាយគាត់សម្បត្តិគាត់ចាគាត់ស្ដាយគាត់សម្បត្តិគាត់ហ្នឹងអ្នកយាយអួតធ្លាក់ឈាមហ្នឹងក៏បងមុនគាត់ស្លាប់ហ្នឹងគាត់ឃ្លានបង្អែមគាត់ឃ្លានបង្អែមគាត់មិនអត់មានអីបានហូបម៉ាក់គាត់ដោះឈាមពេជ្រពីដៃគាត់ហ្នឹងអានឈាមខាងឈាមពេជ្រប្រចាំកាមលីហ្នឹងរយៈបាទបាទបាទដូរដលងដូរដលងក្នុងឋានហ្នឹងបាន1គីឡូដលងជ្វាដូរដលងជ្វាបាន1គីឡូហើយស្ករសកន្លះគីឡូថាវាអត់ដឹងយកស្អីទេស្បងថ្មតែសារយើងជាលឿនទៅនៅក្រុមផ្ទះវាបានទៅដូរឲ្យអូបាទចាវាថាអត់ដឹងយកស្អីទេស្បងថ្មបដាពាក់ស្អីស្បងថ្មហ្នឹងចាខ្ញុំឲ្យដលង1គីឡូទៅតែវាយកគាត់ដាក់បាតទៅគៀងវាអត់ល្អមើលបាទចាណាបានប្របឲ្យមកយាយហូបធ្វើម្អែមគាត់ហូបបរតឡូនៅចាកាកពីងរៀងគេថាចាកាកពីងរៀងបោះអិនដេនទៀតអិនដេនមែនចាហើយគាត់ចាប់ពីហ្នឹងទៅវាចេះសំបែកដាក់រួមមានអីដាក់រួមហូតកាត់អីគេកាត់កាត់កក់យាយមានរាក់អើយជ្រួតកក់អត់ចេះជ្រួតគេទេយកដៃច្បូតឡើងយ៉ាទីដៃទាំងអស់កាហាយពេញដៃទាំងអស់ទៅយើងជ្រួតយើងយកដៃបូតមានយកកាវសិតពីគេណាគេមូលដ្ឋានគេមានកាវសិតឡើងយ៉ាកាហាយពេញដៃទាំងអស់ដល់ឆ្នាក់រួមកណាត់ហើយគេស្នើកាត់សក់កាប់ដើមការកាត់សក់ឲ្យមិត្តកាត់សក់ខ្លីហើយកញ្ចក់ហ្នឹងកុកម៉ាក់ក៏វាយចានវាយចានយកវាយចានមកកុកតាមកញ្ចក់ចេញអស់អត់ឲ្យទុកទេមកវែងវែងលាបតពណ៌ទៀតឲ្យកុកកុកចេញបានធ្វើជារីបដិវត្តខ្ញុំវាមកខ្ញុំយំអត់ព្រមកាត់ទេឲ្យកាត់សក់ការ៉េសំកហ្នឹងមិត្តឯងទុកសក់វែងគឺមិត្តឯងជានាយទុនសក្តិភូមិហ្នឹងបដិវត្តទេចាប់ថ្ងៃទៅមិត្តឯងចូលកងចល័តទេណាអត់មាននៅមួយម៉ែមួយទៀតចាប់ដើមបែកចុះតែមីងតើដល់ពេលចេញពីហ្នឹងទៅតែមីងទៅណាទៀតទៅស្័យ100គុំអត់ស្គាល់ដែរស្័យ100គុំនៅណាស្័យ100គុំ100គុំហេតុមិនដេចបានជានាមីងទៅដល់ពូសាត់អូទៅដល់ពូសាត់នាមីងហ្នឹងវាជិតនេះវាបញ្ជូនទៅទាំងឡានទាំងឡានគល់ព្រិចកាប់គាស់គល់ព្រិចនៅកកថ្ងៃហ្នឹងគាស់បាន2ម៉ែត្រស្អីឡើង3បើយើងគាស់3ម៉ែត្រនឹងហើយឡើងសម្រាប់ហើយម៉ាក់នៅការឋានចាប់ដើមការឋានមួយចាស់ចាស់ដាំបាយហើយបងដុល្លារនោះខាងគោះគល់ព្រិចគល់អីដែរខាងជើងជាមួយលោកពូអាមេរិកហ្នឹងគាត់និយាយអញ្ចឹងចែកក្រុមគ្នាឯងប្រុសទៅនារីទៅនារីទៅអត់មានលោកឡំតែមើលមុខគ្នាមើលមុខគ្នាអត់ចំផងអូតើតិចឲ្យមើលមុខគ្នាចំហ្នឹងការឋានទីតាំងដែលយើងស្នាក់នៅគឺនៅលោកសព្រះស្ដីវត្តព្រះស្ដីទល់មុខគ្នាសនៅទៅប៉ុណ្្នឹងឆ្វេងដៃព្រះស្ដីស្ដាំដៃទល់មុខគ្នាទីតាំងគឺដេកនៅយប់ឡើងមកដេកនៅថាក៏លោកតលឹមឡើងវាដាក់ឡានចេញទៅញៀមខ្លួនអ្នកណាចេញទៅធ្វើអីណាទៅវាដាក់ឡានដឹកទៅតលាក់ឯងម៉ោង5ម៉ោង6វាយកឡានដឹកមកវិញបាទចំណីនៅកោះគុលព្រិចក្រាងកោះគុលព្រិចចែកលើកភ្លឺលើកអីអូកងច្រឡាត់ដើរសមរភូមិមុខរហូតណាបាទគេហៅកម្លាំងពិសេសណាប
បាទចាហើយទៅវាបញ្ជូនមីងទៅកកោទៅធ្វើថៃកកោទៅលីអំបិលលីអីឯងយុវជនឲ្យយាយយាយប្រឡាក់ថៃប្រឡាក់ហុកដល់ពេលម៉ោង 5-6 វាដឹកមកប្រឡាក់ឆកកោលោកសវិញជួបជុំម៉ែវិញហើយដល់ទៅហើយលងដើមចឹងហើយនិយាយទៅបើថានៅឆកកោលោកសនេះសម្បូរហូបតែគ្រាន់ថាវាបញ្ជូនយើងទៅឆកកោគេនោះដែលវាលុតដំយើងឲ្យបែកបាក់ម៉ែឲ្យពេលហ្នឹងបាទបាទពេលចាប់ដើមមានថាឬសូថាអត់ទៅស្រួលខាងកងតបវៀតណាមងរៀបចំវាយរំដោះយើងនេះហ្នឹងវាចាប់ដើមគៀបយើងហ្នឹងបាទបាទពីខាងមិត្តឯងក៏ទៅតាមពួកវៀតណាមពីដាក់ពួកវៀតណាមកងតបវៀតណាមចាប់ដោតកន្លោះហ្នឹងចាប់ដើមចាប់ដើមវាមានផែនការថ្មីណាបាទបាទដាក់បញ្ជូនយើងទៅទៅតបជាណាបាទហើយម៉ាក់តបជាណាហ្នឹងជុំគ្នាឯងបងតឡាក៏ទៅដែរតែពីលីតស្លាប់ណាស្លាប់ប្អូនមួយណាមុនទៅណាស្លាប់ប្អូនពៅមួយចាវាវាយវាយស្វាយកភ្លើងប្អូនពៅខ្ញុំអូមិនបានមិនបានគាត់ស្លាប់ទេមីងរឿងហ្នឹងមិនគ្នាទៅខ្វាងកែបទៅខ្វាងកែបបានមួយចកោប្អូនពៅខ្ញុំអាយុ9ឆ្នាំហើយពីលីតហ្នឹងនេះប្រាំងចឹងបងស្រួយតែឯងមិនឃើញហូបបងចូលនៅមីងផោះទៅឯងមើលបាទបាទឃើញទេមីងមានឃើញទេបាទឃើញដូចនេះដូចនេះក៏វិញហ្នឹងច្បាស់អីបាទគេអត់មានខាងគាត់ខ្មែរណានៅកន្លែងធ្វើការគាត់នៅកន្លែងស្ទីយទៅថាសូវៀតណាគេមានថាខ្មែរបើថាការសូវៀតគេស្គាល់ហើយស្មោះសូនីគេស្គាល់ហើយដូចសូវៀតនឹងកពស់ទៅអង់គ្លេសលាយហូរៀនកែអសរីបោះពុំស្អីគាត់ចេះតែគួរណាអត់សំណាងបានកូនមួយទៅស្លាប់នៅត្រូវខាងអាងបាទអីតែឃ្លោកចាបាទបាទអញ្ចឹងតែមីងតើនិយាយបន្តទៀតបាទបាទតើដំណើរខ្ញុំបានស្ដាប់នៅលោកពូម្នាក់ដែលបានរៀបរាប់ពីរឿងខ្សែជីវិតរបស់ម្ដាយនមីងហើយជាមួយគាត់នៅការដ្ឋានជាមួយគ្នាតើគាត់រៀបរាប់នឹងត្រឹមត្រូវដែរឬទេបាទគាត់ភ្លេចខ្លះត្រូវខ្លះសូម្បីអាចែនៅសហរដ្ឋអាមេរិកនៅចែនៅសហរដ្ឋអាមេរិកនេះទេមកនមីងមីងបោះទៅឲ្យគាត់មើលហ្នឹងនោះនៅមួយម៉ាក់ហ្នឹងព្រោះនៅជាមួយថាក៏លោកសំមួយគ្នាខ្ញុំថាចែនឹងស្គាល់លោកពូហ្នឹងឯងលោកអដាមហ្នឹងគាត់ថាបើសិនជាប្តីក៏អាចស្គាល់វិញនៅកងមួយគ្នាហើយចែគាត់បាក់ជើងគាត់ពិការជើងកាយសម្បទាស្វិតជាងគាត់នៅតែដេទេគាត់នៅរូងដេពីណាមកក៏យកកាយគាត់ដេពីយោធាណាមកខាងកងជួរខាងកាប់គាត់ឯងក៏យកមកគាត់ដេដែរគាត់នៅការឋានដេគាត់អាចថាបើសិនជាប្តីក៏មិនស្គាល់សំតែនៅកងមួយប្តីគាត់ដែរបាទគាត់ស្គាល់ម៉ាក់ច្បាស់ហ្នឹងគាត់អណិតនមីងតែពេលខ្ជុំពេលអីគាត់ផ្ញើលុយមកឲ្យធ្វើបុណ្យធ្វើបុណ្យឯម៉ាក់នមីងអញ្ចឹងពេលណាដែលម្ដាយនមីងត្រូវគេសម្លាប់ហ្នឹងចាំមើលមីងនិយាយតដល់តាមអវៈអវៈចាប់ដើមចាប់ដើមវាគាត់លើសូដំណឹងថាអត់ល្អវៀតណាមមកមកវាយម្ដោះយើងក្បាលហោះចាប់ដើមហោះឆ្វេងឆ្វាយវាសង្ស័យឲ្យចាប់ដើមហើយគេវាយកូនមកថាអត់ស្រួលអញ្ចឹងណាចាប់ដើមបែកហើយអាបែកដល់ថ្នាក់ហ្នឹងគេទៅបាក់ជាណាដល់ទាំងឡាទាំងឡានទៅហើយតបាក់ជៀនភ្នំតលោ5តិលគេហៅភ្នំបាហាលតលោ5តិលភ្នំបាហាលតលោ5តិលដូចលោកពូនិយាយអញ្ចឹងណាបាទទំនុកបាហាលអូបាទចាទំនុកបាហាលតលោ5តិលទីចាប់ដើមយើងទៅជីកបន្លាយបន្លាយហ្នឹងជម្រៅ25ម៉ែត្រយើង17ដូចជានមីងអញ្ចឹង17វាឲ្យតែសេះមួយចប់កាប់មួយពកីមួយហើយបើកងតបគ្នាវាអ្នកមូលដ្ឋានតែចប់កាប់មួយទីមួយយើងសិតសេះលីងចាំងពើងមកម្នាក់2ម៉ែត្របោះបាបលាយហ្នឹងចាំងកាប់ដើមកាប់ព្រៃម្នាក់2ម៉ែត្រកាប់ព្រៃឲ្យអស់មកកាប់ខ្នងបលាយតែយើងកាប់អាចម្រើដីហ្នឹងចុកទៅក្នុងដើម្បីធ្វើបលាយកាប់ព្រៃលើឲ្យម្នាក់2ម៉ែត្រ
ថ្ងៃនោះហើយ2ម៉ែត្រប៉ះដើមកទួតព្រៃស្ទួតព្រៃប៉ះដើមកន្លែងដើមកន្លែងធ្វើកាច់បាសាដើម្បីធ្វើខ្នងទៅនោះហើយ2ម៉ែត្រស្អែកឡើង3ខ្លងពងដៃអស់ប៉ះដើមម៉ាក់ប្រាំងកាត់ដើមម៉ាក់ប្រាំងចោលខ្ទេចទាញគេថាទៅនោះវាធ្វើឲ្យពលពតជាមើលប្រជាជននិយាយធ្វើស្អាតឯកចាក់មីក្រូនៅចុងឈើរែកព្រោះនិយាយពីនាមីរែកសង្ហើមហើមស្មាអត់ដែរសោះពងដៃពិសេសចោះឲ្យពើងពើងមកបានប៉ិនប៉ិនមីដៃដីរឹងដកបានដកបានបលាយដីរឹងឯងកណ្ដឹងពួកទូតធាវាចេះជួយកាប់នាមីដែរព្រោះវាឆ្លាញ់នាមីពួកយុធាវាចេះមកជួយវាចេះមកជួយឃើញយើងវាថាវាទឹះភ្នែកវាអញ្ចឹងណាឃើញកាប់ពើងពើងចាំងចេញភ្លើងបានចំណិតចំណិតចឹងវាចំណិតវាចេះមកជួយលួចជួយជួយឯងដែរខ្ញុំថាមិត្តឯងក៏មកជួយរៀនអង្គការឃើញព្រោះមិត្តឯងមូលដ្ឋានខ្ញុំ17ជាទីវាយចោលអស់គេតែពេលវាមកជួយវាដេញមកឲ្យទៅទៅពួនខាងក្រុមឲ្យឃើញឲ្យដឹងថាកន្លែងតែបោះចាក់ណាជួយយើងណាកុំឲ្យមានទោសដល់វាដល់ហ្នឹងទៅកាប់គាត់ឲ្យចាប់ដើមហោះកប៉ាល់មកកលឹងកប៉ាល់មកកលឹងមកពេលម៉ោងបាយគេវាយជួងមើងអត់មានចៃជួសទេសំងជួសចានទាភាចងចេះមួយមួយម្នាក់កងជួយកងជួយកងនារីកងនារីអត់មានជួបមុខគ្នាពេលហ្នឹងបងប្អូនក៏មិនដែរមើលមុខគ្នាចំដែរបងសំបីខ្ញុំមកបងតាឡាតែឃើញមិនដឹងទេណាវាអាយស្គាល់នេះទេហើយម៉ាក់នៅការឋានម៉ាក់ក៏ចេះសើបតែកប៉ាល់ហោះកលឹងចឹងទៅជាបោះត្រាក់ហ្នឹងចូលការឋានហូបបាយណាពេលបាយកប៉ាល់ហោះមកបោះត្រាក់ទៅលើដើមងៀងខ្ញុំក៏យកឈើអាស័យទៅឆ្កឹះមើលទៅពួកអយុធាវាឃើញគេថាបតៃឆ្កឹះទេឆ្កឹះកដាសក្តិភូមិមានទុនយកមើលឯងខ្ញុំណាអត់ទេមិត្តខ្ញុំឆ្កឹះមកមូលប្រៃម៉ែជួយដោះស្រ័យហ្នឹងបីវាយចោលបាត់ដល់ខ្ញុំយកមកមើលគេដាក់កងតបវៀតណាមយើងចូលម្ដងខេត្តពោធិ៍សាត់ហើយទៅម្ដងម៉ាក់ក៏ថាម៉ាក់ប្រាំងកូនឯងតមមាត់ទៀតកុំតមមាត់ប្រទេសមួយវាយើងមកអាទិត្យឆ្លងផុតហើយណាកូនម៉ាក់ក៏និយាយប្រាប់ខ្ញុំអញ្ចឹងណាអត់ហ៊ាននិយាយលើទេសឹកទៅគាត់ថាมันគួរណាខ្ញុំឆ្លងផុតគាត់ឆ្លងអត់ផុតគាត់ប្រាប់កូនឲ្យឆ្លងផុតខ្ញុំអញ្ញឹមតមមាត់ខ្ញុំតមមាត់វិញខ្ញុំហត់ខ្ញុំតវិញហើយតែខ្ញុំអត់ខូចមិនខ្លាចទេកាលនេះវាចាប់ផ្ទឹមយើងតែម្នាក់10ពីភ័យគូចាប់ចាប់ដៃធ្វើប្តីប្រពន្ធអញ្ចឹងណាហើយធ្វើកងតបវាខ្ញុំយំផងអីផងបាទដល់ទៅនេះគាត់ណាចាប់ដើមកបាល់ហោះហ្នឹងកលឹងរាល់ថ្ងៃទៅវាចាប់តាមសម្រុកយើងដែរវាទៀតយើងខ្លាំងថ្ងៃឡើង3 4ម៉ែត្រម្នាក់ឯងពងដៃពងជើងអស់ហ្នឹងរែកដីដល់ស្នាក់ដួលកាប់មុខគម្រាមតែមិនអញ្ចឹងវាបាញ់ចោលកភ្លើងវាខ្ជុងរែកអ្នកឯងធ្លាប់កៅវាបាញ់ចោលហ្មងណោះពីឲ្យទៅប្រជុំចាញ់បោកវាឲ្យទៅប្រជុំផ្សែងខ្មោចមួយស្នែងមួយពីរអ្នកស្នែងមួយពីរអ្នកស្នែងរឹងវាហ្នឹងណាឆ្លាក់បដូរពីអ្នកសែងខ្មោចសែងខ្មោចវាខ្មោចវៀតណាមពីបាញ់ហ្នឹងគិតតាមដបោកឯងអូនគិតពួនតាមដបោករាប់គ្រាប់ផ្សាច់ហោះឬក្បាលយើងវឹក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 នឹងបាញ់គ្នាតវៀតណាមហ្នឹងចាប់ដែរនឹងគៀបយើងឯងគៀបយើងចលាឯងអូវាច្បុកច្បល់ស្រាវជាវអ្នកពេញអ្នក17ឯណាវាយចោលពេលហ្នឹងឯងដល់ទៅពេលសែងខ្មោចយកមកតម្លាក់ក្នុងដៅនេះសែងខ្មោចខ្ញុំជេរតែឃើញហ្នឹងតិចមានខ្មោចម៉ែអើបងប្អូនអញតើចេះនឹងចិត្តណាបាទអត់ហ៊ានបើកមុខមើលទេអត់ហ៊ានបើកមុខមើលហើយវាឃើញវាបាញ់ឈាមនឹងជោគជោគអាបហើយសែងខ្មោចហ្នឹងទៅឆ្នាក់យកកម៉ាលនឹងយកកម៉ាលរុំមាត់គេស្អាតឈាមសែងខ្មោចហ្នឹងអួតផងឯងផងយកមកចាក់ក្នុងដៅគេវារួមខ្មោចបាន7វាឲ្យសម្រាប់ម្ដងទីនេះឯងឆ្លាក់បដូរគ្នា4នាក់ហ្នឹងឆ្លាក់បដូរគ្នាគឺមិនស្អាតបាន7ខ្មោចវាមកចាក់ក្នុងដៅហ្នឹងដុតណាមីងខ្មោចហ្នឹងខ្មោចយោធាខ្មែរក្រហមឬខ្មោចប្រជាជនខ្មោចប្រជាជនខ្មោចវានឹងលោកឡំគេចាក់កោក្នុងដៅដើម្បីដុតពាងដានមិនឲ្យហាឃើញខ្មោចកងទ័ពវាអញ្ចឹងណាប៉ុន្តែណាមីងចេញទៅលើកខ្មោចហ្នឹងចេញទៅលើកនៅទាំងណាឬក៏នៅក្នុងភូមិណាក្នុងព្រៃក
្នុងព្រៃក្នុងព្រៃដែលវាបាញ់តគ្នានេះអូនៅក្នុងរឿងហូលីវូដចឹងណាព្រះបាទបាទក្របផ្សេងផ្សាយនៅក្នុងរឿងហូលីវូដនឹងជីសេះបាញ់កងតវៀតណាមជីសេះជីសេះបាញ់រះវាទាំងចុងឈើឡើងហើយវាចាប់ឡើងប្រជុំយើងយើងចូលក្នុងដៅដៅបេអណ្ដៅបេខែប្រាំងណាហើយគ្នាវានៅលើចុងឈើចាំគប់ក្របបែកនិយាយទៅមីងជីវិតថ្លៃទឹកដោះម្ដាយថ្លៃមកចុះហើយចូលទៅក្នុងដងតាវាឲ្យចាប់ដើមប្រជុំគឺថាឥឡូវឈប់ផ្អាកកបាសែងខ្មោចទុកខ្មោចសិនប្រជុំពីវាមកនេះមកបោកក្បាយយើងងាប់ក្នុងដងឲ្យគោហ្មងណាគេថាលើផ្អាកកបាសែងខ្មោចបិទឯងនាំវាហៅទាំងក្រុមវាដាក់មីក្រូហៅទាំងក្រុមរបស់ក្រុមណាក៏មកចូលក្នុងដងអស់តាមបីណាដល់យើងមើលទៅលើឆ្លប់នឹងចុងឈើចាំគប់ក្បាយយើងអញ្ញាតពេញដងហ្នឹងមានអីតបវៀតណាមចូលមកវីរៈអើយតបវៀតណាមចូលរះធ្លាក់ពីលើចុងឈើថាដូចក្នុងហូលីវូដចុះធ្លាក់មកបាក់ជើងមកចូលដងមុនយើងមកយើងបានរត់ចេញពីដងប្រសិទ្ធសាយពេលហ្នឹងពេលហ្នឹងបែកម៉ាក់បែកម៉ាក់ចាប់ដើមវាវាយជួងចែកបបខ្ញុំឲ្យបាត់របបម៉ាក់ពួកអីចានម៉ាក់ខ្ញុំចំណាំគាត់ចងខ្សែរបស់គាត់ទៅព្រាមួយឲ្យគាត់កាត់ឈ្មោះរបស់គាត់ណាគាត់កាត់ជាអសចាគាត់កាត់ជាអសខ្វែងជើងក្អែកអញ្ចឹងជាចំណាំចានគាត់ធៀបតាមក្រុមទៅព្រាហ្នឹងតើខ្ញុំថាចាំខ្ញុំនៅក្នុងចិត្តថាគេសម្ងំជួចៃបបអត់ឃើញម៉ែអញខ្ញុំនៅក្នុងចិត្តចឹងណាដល់ពេលវាខ្ញុំមានបងដុល្លារគាត់អត់ឃើញបងដុល្លារនៅផ្សែងខ្មោចឡើយទេនៅក្នុងព្រៃយុវជនលើយើងនារីចិត្តចាអូបើបបហ្នឹងយើងមិនផ្សែងខ្មោចហើយដល់ពេលម៉ោងចៃបបវាវាយជួងតែសម្រាប់សិនណាវាយជួងហូបបបហ្នឹងបានបាត់ម៉ាក់ហ្នឹងតែនិយាយទៅដល់ស្នាណាដឹងផងគេចម្រាញ់ហើយហ្នឹងតំណាក់តំបន់នេះចុះមកតាមហាងក្នុងថាកោហ្នឹងអត់អីទេសុខទេគាត់ដាក់វត្តគាត់ទួគាត់ចឹងមកហើយដល់គណៈតំបន់វាឡើងមកនេះមកពីតំបន់នេះថ្មីយាមស្រាវជ្រាវខាងចាប់ដើមចម្រាញ់ទៅអ្នកពេញអ្នកអីណា17អីកំទុកវាចាប់ដើមពួកអីវៀតណាមមកម្ដោះវាហីមកម្ដោះក្បាលវាអស់ហើយពេលនេះគេដាក់មេក្រូប្រកាសកោកកោចឹងសឹកក្បាលនេះក្បាលឆ្កែចាប់ដើមចម្រាញ់ពួកវាពួកអីកងតតវៀតណាមចូលជិតដល់ហើយនិយាយចឹងគេដាក់មេក្រូចុងឈើប្រកាសចឹងណាហើយយើងចាប់តាមភ័យអភ័យអវាថាមកទឹកវិញខ្លួនណាហើយដល់មេម៉ាក់ក៏សឹកនលីងតែមុនគាត់គីយកគាត់ទៅគាត់សឹកនលីងពីងាយគាត់ថាកូនណាយើងកុំឲ្យដល់កំពុងលងទូកកូនហើយកូនឯងកុំតមាត់មួយវាទៅព្រោះឲ្យធ្វើអីធ្វើទៅកូនឯងជឿតាមម៉ាក់នលីងមកនិយាយតិតិម៉ែម៉ែមកដល់បានភ្លាត់ម្ដងភ័យភ័យខ្លួនណាតែមកយើងនិយាយស្ទាត់បានតិម៉ែម៉ែណាមានអីដល់ទីថ្ងៃស្អែកឡើងវាឲ្យយើងសែងខ្មោចហត់នឹងពេលចែកបបនចែកបបវាយជួងចែកបបសម្រាក់សិនកុំអាសែងខ្មោចដល់ម៉ោងវាងើយមើលលើមេឃតែមិនដឹងម៉ោងប៉ុន្មានស្គាល់ម៉ោងប៉ុន្មានម៉ោង1ម៉ោង2 10ឯផងគេងើយមើលលើមេឃវាវាយជួងចែកបបចែកអីបានយើងគ្រត់ស្មងជួរបស់ខ្ញុំអត់ឃើញម៉ាក់ខ្ញុំច្រឡំមើលការថាអត់ឃើញគាត់ទេហើយខ្ញុំកេះគាត់សួរខ្ញុំស្មានលោកគាត់គេព្រើតបេះតឡែបេះអញ្ចឹងណាខ្ញុំមកកេះអ្នកស្គាល់17ឫសីយើងខ្ញុំសួរថាបងអញឃើញម៉ែអមអត់សឹកចឹងបងម៉ែឃើញយកទៅតាមម៉ោង9ព្រឹកទៅ4 10នាទីយកទៅណាទេតែគាត់អញ្ជើញដល់ប៉ុណ្ណឹងពួកអាយុធៀបដែរវាក៏ហែមពួកស្ទីលក្មេង2 3 10ហ្នឹងសត្វបាយើងហ្នឹងសឹកឆ្លប់ហ៎បាទវាក៏ហែមគេថាមិនណាស់ហ៊ាននិយាយរឿងងាប់រស់គឺវាបាញ់ចោលអត់និយាយណានេះនឹងនិយាយតែអីមកឲ្យគាត់ភ័យខ្លួនគាត់ភ័យតែខ្ញុំក៏ខ្ញុំឆ្លត់ខ្ញុំហូបបបលេងចូលតែខ្ញុំមកមើលបងខ្ញុំម្ដងទៀតបងខ្ញុំដល់វិញរកមើលបងប្រុសម្ដងដល់ទីកងទ័ពយុវជនឡើងមកខ្ញុំរកមើលបងខ្ញុំហូបមើលបងខ្ញុំក៏ឃើញទៀតឃើញតែគេខ្ញុំក៏រត់ទៅសួរខ្ញុំទីសពដើរគេទៅសួរហ្នឹងបងឃើញបងសូនីខ្ញុំមកហ្នឹង
់ថាបងសូននេះហ្នឹងកាន់ព្រឹងធំហ្នឹងកាន់ព្រឹងធំហ្នឹងស្ដាប់ហីអូចឹងណាអឺខ្ញុំក៏ថាខ្ញុំថាអូទីទីសម្រាប់បងចោលទៀតទៅបងកម្លាំងចេះកាន់ព្រឹងកាន់អីផងទៅខ្ញុំចេះបងនៅបងទៅជិះឆ្ងាយទៅហើយបែកម៉ែមួយចង់ទៅប្រាប់បងថាគេយកឲ្យទៅចឹងណាមិនបានចូលម្ដងព្រៃហ្មងអូតាំងខ្សែហ្មងអញ្ចឹងអញ្ចឹងពេលថ្ងៃនោះមិញហូបបបោហើយមិញទៅធ្វើការវិញឬយ៉ាងម៉េចធ្វើការអីយើងចូលមើលផ្ទាល់វៀតណាមផ្ទាល់វៀតណាមកាត់ឲ្យទៅណាកាក់មិនខ្ញុំគាត់ឲ្យទៅណាមិនខ្ញុំព្រៃពេលខ្ញុំរកបងប្រុសខ្ញុំហ្នឹងគេថាងបងមិតសូនីនឹងកាន់កំភ្លើងធំវាឲ្យមកទេអញ្ចឹងណាខ្ញុំភ័យខ្ញុំថាងកាន់កំភ្លើងធំនៅណាថានៅព្រៃខាងនោះនោះនៅខាងនោះអញ្ចឹងណាខ្ញុំចង់រត់ទៅរកបងខ្ញុំតែគេចាប់ដៃខ្ញុំជាប់តែមិនអីកំទៅតែញ៉ៃគេកំពុងជាបងហ្នឹងហើយឲ្យកាន់បាញ់កំភ្លើងធំតទៅណាកំទៅទៅវាបាញ់ចោលហើយវាទៅឈរកំភ្លើងពីក្រោយខ្នងបងហ្នឹងខ្ជុំក្រោយមកហើយបងហ្នឹងញ័រដៃទៅធ្វើគាត់ជាបាញ់ហ៎ចាហើយដល់ទៅបានស្ទាត់វៀតណាមគេចូលមកសម្រាប់បាញ់រះយកមកដឹងចូលមកតាមណាដឹងយើងភ័យអើពេលហ្នឹងណាអាបាត់ម្ដាយក៏អាបាត់បងស្រងច្រឡុកច្រឡំច្បុកច្បល់គេបែកបងប្រុសពេលទៀតចារនេះគេបែកពេលហ្នឹងគាត់ទៅតាមគេបាត់ទៅចាគាត់ទៅតាមវៀតណាមគៀងទៅឈៀងបាត់ទៅហើយនមីងគៀងចុះមកក្រោមមកនមីងទៅបាត់ដបងមកទឹកទៅតាមទៀកគូគេបាទចាជាតាមសួរគេលោតទៅខាងឲ្យទៅជួបដែរណាគេថាអ្នកចលាដូចគ្នាស្ពីសក្តោកាលច្រើនកាលខ្មៅនេះយើងស្គាល់17ឬមួយខាននេះយើងសួរណាសួរហិញសួរតែ17គ្នាយើងទៀតញ៉ាំពេញទៀតពូអីមីងឯងមិនឃើញបងខ្ញុំមួយចំស្រួយខ្ពស់ទេឈ្មោះបងសូនីមិត្តសូនីមានស្គាល់ទេគេថាអូសូនីឃើញស្ពីសក្តោទៅណោះទៅឡើងទៅលើបាត់ហើយថាឡើងទៅលើណាទៅខ្ញុំមកស្គាល់ផងមកស្គាល់ផ្លូវវិញហើយខ្ញុំក៏តាទៀសគូតាយាយមកតាយាយគាត់ធ្វើញ៉ាំទៀសគូគាត់ដឹកអានិញអាណោមដឹកចៅដឹកអីគាត់ចឹងគាត់រួចទីស្លាប់ដែរហ៎បាទគោសុំគាត់មកតាមខ្ញុំថាតាឲ្យចៅសុំទៅបាត់ដងតាមផងគាត់ថាចាំឯងទៅរស់ណាគេខ្ញុំថាខ្ញុំទៅរស់បងប្រុសបដាខ្ញុំបាត់ខ្លួនឥឡូវនេះបដាបាត់ខ្លួនតាំងព្រឹកឯងនឹងទៅរស់ណាបើតបវៀតណាមឲ្យខ្មោចគោពេញទៅហ្នឹងខ្ញុំមកហ៊ានទៅទេគេដេញចេញក្នុងព្រៃមកអស់ហើយហ្នឹងបានថាអញ្ចឹងចាឲ្យជួយរុញទៅទីកូតាតិចតាមមកឡើងដល់មកទឹកបណ្ដាល់បាត់ដបងហ្នឹងវរៈអូបាទចាទៅដល់បាត់ដបងហ្នឹងឈប់តាមផ្លូវរហូតនិយាយពីខ្មោចងាប់តាមបលាយវរៈអើយសងសឹកគ្នាពីហ្នឹងគេថាយើង17ហ្នឹងគេថាឥឡូវយើងចំណាំមុខថាយោធាស្លាប់ម៉ែអើយគេអញ្ចឹងណាបាទដល់ពេលវៀតណាមវាតបវៀតណាមបាញ់នេះមិនរត់ចលាខ្លួនចេញមករត់រួចខ្លួនគេវាយតាមផ្លូវតម្លាក់ក្នុងបលាយហើយរួចកាប់គ្នាតាមក្រោយកាប់ពីក្រោយក្រោយមកឆៅមកនិយាយឈាមហើយយ៉ាងឈាមដាពោះដំរីសម្លាប់ក្នុងបលាយហ្នឹងមិនថា17មិនថាមូលដ្ឋានប៉ះអ្នកណាកាប់អ្នកណាប៉ះអ្នកណាកាប់គេគុំនឹងយើងខ្លួនមកដូចថាឥឡូវហ្នឹងគេអាមួយនេះវាសម្លាប់ម៉ាក់ចឹងហើយបងឃើញបងក៏លបកាប់ងាប់ពីចឹងណាបាទដៃយើងហ្នឹងពេលហ្នឹងសងសឹកឲ្យវាសងឈឹកដូចគូហ្មងណាហើយហ្នឹងតួកូនក៏ខ្ញុំឃើញស្លាប់នៅក្នុងបលាយដែរតួមួយនេះយើងចាំងស្ទប់ចេករែកដឹងហ៎លឹមសផនមួយលឹមសផនលឹមសផនណាបាទតួឯងចាបាទលឹមសផនចាលេងជាមួយបងដាវីទូទៅបាទលឹមសផនហ្នឹងស្លាប់ក្នុងបលាយគេកម្មស្លាប់ក្នុងបលាយគេលោករូមើលគ្រប់គ្នាហ្នឹងតួកុននេះតួកុននេះហើយនាមីក៏ឆ្លៀតទៅមើលស្មាម៉ាក់ឆ្លៀតមើលអញ្ចឹងអូតួលេងយ៉ាងចៅសោបចេកមួយណាបាទមួយបងដាវីចាបាទ
តែថាឃើញគាត់ស្លាប់ថាជាលោកកម្មរុញឈប់រុញឈប់បានមកទឹកដល់វត្តអូរដំបងឈប់ដល់វត្តអូរដំបងហ្នឹងតាយាយហ្នឹងគាត់សំបីគាត់ទៅស្រុកគាត់ណាគាត់ទៅស្រុកគាត់ថាឥឡូវចាំឯងទៅតាមយាយតាមតាអត់ទៅស្រុកតាអត់ថាស្រុកតាដល់ណាខ្ញុំសុំត្រឹមហ្នឹងខ្ញុំមកបងប្រុសខ្ញុំត្រឹមហ្នឹងអញ្ចឹងចាំឯងនៅសុបួលសុំខ្ទមយាយគាត់ចូលខ្ទមតាយាយនៅវត្តអូរដំបងសុំខ្ទមតាយាយសម្រាប់សិនណាមួយយើងនឹងក្មេងប្រយ័ត្នយកទៅចាប់ពីអីឲ្យស្លូតទៀតនិយាយតាមកណ្ដិតខ្ញុំមកខ្ញុំថាអត់អីទេលោកតាខ្ញុំអរគុណច្រើនហើយគាត់ក៏ទៅគាត់ក៏ទៅគាត់ទុកកខ្ញុំមួយតាមកងនៅជាកម្ាវិញជាកម្ាខ្ញុំថាដាំហូបទៅអត់បាយអត់អីយើងតនៅបងប្រុសឃើញខ្ញុំក៏ដើរទៅសុំផ្ទះយាយតាណាផ្ទះយាយតាវត្តពូដងនៅយាយតាផងវិញពីដល់ទៅគាត់សួរខ្ញុំថាចាំអីមកពីណាខាងលោកតាខ្ញុំសុំលោកតាស្នាក់នៅ4-10ថ្ងៃរកបងប្រុសខ្ញុំមកថាបងប្រុសចុះមកក្រុមបាត់ដបងហ្នឹងពីសាក់កដោចំណោះស្រួយប្រាំងអញ្ចឹងបងខ្ញុំនឹងក៏ថាអញ្ចឹងនៅក៏នៅតែព្រួយតាអត់មានកូនកន្លោះអីដែរមានតែកូនស្រីម៉ាយក្នុងសុកសុកនៅលក់ផ្លែនៅលក់ផ្លែនៅស្រីភ័ណ្ឌខាងអញ្ចឹងណាក៏ខ្ញុំហ្នឹងនៅជួយដាំបាយដាំទឹកដាំទឹកតែគាត់ទៅនិយាយសុំសិលវត្តពុទ្ធវង្សហ្នឹងដល់នៅបានជាផែជាកន្លះខែមួយខែខែកន្លះពីរខែមានគេអ្នកលក់មាសមកឆ្លាញ់ឈ្មោះអបិភោអបិភោលក់មាសអាហ្នឹងគេតែម្នាក់ឯងលោកមីគាត់ថាមានជាងគេភូមិហ្នឹងណាបាទលោកមីវត្តពោធិ៍វងហ្នឹងចានៅនៅសាពោធិ៍វងវត្តពោធិ៍វងឲ្យប្រពន្ធមកដឹងមីថាឲ្យទៅដឹងយាយតាហ្នឹងខាងប្រាប់យាយតាទៅដឹងម្នាក់មិននៅមួយគាត់ស្អាតណាស់កូនហ្នឹងសុភាពរកពីអីថាអញ្ចឹងណាបាទតែមកទៅដឹងយាយតាថាគេមួយឯងមានប្រពន្ធមានកូនពីរណាមកទៅដឹងគេមិនគេនៅក្មេងនេះមិនយកខំតាមចលោតតោងទៅឲ្យឆ្លប់ថាចាំចាប់ខ្ញុំថាបើទៅដឹងតាមកឲ្យគេតាចេះអីមែនព្រោះគេមិនសុំស្នាក់នៅសោះគឺនេះសាច់ឈាមគាត់ខឹងតាហ្នឹងអាបិភោយឯងមានយើងគេនៅសាហ្នឹងគាត់យាយតាប្រពន្ធមកដណ្ដឹងទៅវិញប្រពន្ធដណ្ដឹងមិនបានគាត់វាយប្រពន្ធហ្នឹងថាអញគ្រាន់ឲ្យគេមកដណ្ដឹងគេប៉ុណ្ណឹងគឺប្រពន្ធចុងអញដណ្ដឹងមិនបានថ្ងៃច្នៃណាវាយប្រពន្ធផ្អើលវិញមកសាហ្នឹងគាត់ពូដបងចាហើយដល់ទៅបានតាំងពីនងមកគាត់ប្រាប់ឲ្យស្លូបចាំនឹងនេះថាបើសិនជាឃើញខ្ញុំចេញមកទឹកក្រៅផ្ទះក៏ពីងនៅក្រៅផ្ទះរយៈកាលហ្នឹងខ្ញុំមានកន្ទុកនេះឯណាដាក់ពីងស្រងទឹកភ្លៀងដបូសាំងស្័យមុខហ្នឹងតាក៏ធ្វើតោហ្នឹងខ្ញុំចេញមកទឹកភ្លៀងមុខទឹកពីងនៅក្រៅផ្ទះវាប្រលុកតាណែចេញតាលើកចៃគាត់ដួលធុំគេក្រោយមុខផ្ទះស្វាយគេចាំបើស្វាយក្រានចាំច្រើនគាត់មានស្វាយក្រានយាមមកឲ្យស្វាយក្រានចាំចាប់ខ្ញុំយកមកសែនມັນគាត់អស់ចិត្តមកសែនធ្វើគុណចុងគាត់បានចាំជីវិតគាត់និយាយថាតាហ៊ានចេញតើហ៊ានចេញអត់ឡើយហ៊ានចេញមួយទឹកក្នុងផ្ទះបាយតើឲ្យចេញទៅណាកុំឲ្យចេញដល់បានហើយជាកន្លះខែកន្លងមកមានមនុស្សប្រុសម្នាក់មកឈររេរ៉ោរេរ៉ោនៅវត្តពោធិ៍ដំបងខ្ញុំស្វាមីគាត់អពតទៀកខ្មៅទៀកខ្មៅអាយុ20ជាងគាត់35ប្តីខ្ញុំហ្នឹងមកឃើញខ្ញុំទៀតឃើញខ្ញុំកាលនេះខ្ញុំនៅអាយុចេញពីពោធិ៍បានជាអាយុ5 10 6 10ហើយចាអាយុ6 10មកកបាយមើលថាឃើញខ្ញុំថាឃើញកូនមានវិស័យទៅចូលមកសួរតាយាយទៀតចង់បានខ្ញុំទៀតអន្តាយាយថាកូនហ្នឹងគេមកសុំនៅប្រសនដើម្បីរកបងប្រុសគេហ្នឹងហើយគាត់មកកបាយមកទឹកអីហ្នឹងខ្ញុំគេថាមេកងអពតណាគេកើខ្មៅកបាយអីរងថ្ងៃភ័យមិនហ៊ានចេញក្រៅផ្ទះណាថាបែបមេកងអពតនេះចំណាំបាយហ្នឹងនៅក្នុងចិត្តណាប្រាប់តាយាយខ្ញុំអត់ហ៊ានចេញតាអត់ទេគេដាល់កបាយរហូតមកទឹកខ្ញុំឃើញមកទឹកជាឡានជីបមកទៀតមានកូនចៅពីរនាក់ទៀតគ្រឿងអាការណោមេក៏អពតតាមខ្ញុំហ្មងហើយដឹងរត់ទៅជ្រក់ណាជ្រក់ណីចំណាំមុខខ្ញុំហ្មងតែឃើញអញ្ចឹងណាគាត់ស្លៀកអាវខ្មៅទៀតដល់ពេលទៅតាយាយ
អឺលោកគាត់ចុះមកគាត់មានជំនាញសួរតាយាយហ្នឹងធ្វើសួរសក្ដិតាយាយហ្នឹងសុខភាពរាល់ថ្ងៃរស់មានគ្នាម៉ាក់អ្នកឯម៉ាក់អ្នកមិនសុខភាពតាយាយអញ្ចឹងទៅគាត់តាយាយហ្នឹងខ្ញុំរាល់ថ្ងៃរស់តែ3អ្នកទេហើយបានចៅស្រីមួយទៀតទីតាមសំស្ាក់នៅ2ខែហើយចាំរកបងប្រុសគ្នាតាមហេគាត់គាត់មកក្បែរខ្ញុំហ្នឹងឯងគាត់ថាខ្ញុំស្អាតស្អាតស្អែមស្អាតអូថាដូចកូនខ្លាំងថាចឹងណាបាទខ្ញុំអត់និយាយរត់ទេខ្ញុំអត់ដែរស្គាល់ខ្ញុំថាមានកូនអពុខ្ញុំទៅពួនស្បាយពួនស្ដាប់ទៅផ្ទះបាយហ្នឹងថាទីតាំងឯគាត់ជាតែមើលលួចមើលមុខញញឹមលួចមើលមុខញញឹមហ្នឹងហ្នឹងប្តីខ្ញុំហ្នឹងសាក់ 5 ហ្នឹងអូបាទចាហើយគេបានហើយគេក៏4 10ថ្ងៃទៀតក៏មកទៀតគាត់មកលើហ្នឹងគាត់យកមាសយកអីមកឲ្យតាហ្នឹងថាគេ 2G 3G គាត់ដាក់ថ្លឹងនៅដៃគាត់ហ្នឹងណាបាទគាត់ថាតែតាលោកយាយនេះគាត់ធៀបមកសម្ញាំមិនទៅលេចជ្រេចជ្រោចដបូលដល់ធ្លុះសង្កសេដល់ធ្លុះស្បើយដល់ពុកអស់ហ្នឹងចឹងខ្ញុំឲ្យតាលោកយាយឯងយកមាសព្រោះចាស់ចាញ់ហើយធ្វើផ្ទះថ្មីទៅតាមជីវភាពចឹងណាគាត់ឲ្យមាសគាត់ឲ្យញ៉ាំជាទីវិជាឲ្យតាយាយនិយាយតាយាយទៅផ្ទះអរគុណគាត់ហើយគាត់សុំទៅដឹងខ្ញុំសុំទៅដឹងធ្វើប្រពន្ធណាអានបានលោកតានិយាយថាចាស់ហើយគាត់ណាមានងមកនៅជាមួយតាតាហើយជាមួយខែពីរខែមានគេស្រឡាញ់ច្រើនណាអាអ្នកលោកមានក៏មកស្រឡាញ់ចង់បានហើយឥឡូវលោកគួយមកមួយទៀតហើយលោកគួយឯងមានប្រពន្ធនៅហ្នឹងខ្ញុំនៅកន្លោះតាតាមានប្រពន្ធណាអញ្ចឹងលោកគួយឯងសួរខ្លួនឯងតាមានសម្រាប់ទេព្រោះគេនៅកមុំហើយណាមួយគេនៅក្មេងហ្នឹងតន់គេស្រឡាញ់ប្តីស្រឡាញ់អីមិនខងគេតាមរបងប្រុសគ្នាហ្នឹងហើយអញ្ចឹងទៅក៏គាត់ថាឲ្យលោកតាសួរចិត្តខ្ញុំមើលតែអញ្ចឹងណាមកទៀតគាត់មកវិញគាត់មកទៀតអញ្ចឹងណាគាត់ទៅបាត់ទៅហើយមាសហ្នឹងគាត់ឲ្យលោកតាធ្វើផ្ទះធ្វើអីនៅទៅទិញស្លឹកទិញសង្កសីថ្មីព្រោះនៅទៅរស់អាចាំងចោលទៅគ្លៀងនិចឲ្យគេជួយសម្រាប់មិនកើតមកខែដេកគាត់គ្នាហ្នឹងដល់ទៅថាគាត់ឃើញមាននិស័យគាត់នៅដល់បាត់ដបងហ្នឹងដល់ទៅបានមកទឹកទៀតគាត់មកវិញមែនមកវិញគាត់ទិញកមកពី B អាដើរអាអង្គរ B កចៅហ្នឹងរយៈមែន B ក្រុងណាចៅទិញមកឲ្យតាពី B ពីបាពីបាកចៅទៅទុកតាក៏សួរខ្ញុំថាចៅអីមកគេមកដឹងខ្ញុំធ្វើចៅយកអត់ហ្នឹងលោកតាខ្ញុំមិនតាន់សម្រាប់យកប្តីទេខ្ញុំចេះស្រឡាញ់ប្តីមិនខងហើយណាមួយបងប្រុសខ្ញុំដូចជាពុកខ្ញុំអញ្ចឹងខ្ញុំចាំជួបបងខ្ញុំសិនជួបបងខ្ញុំពួកបងមកឲ្យយកបានខ្ញុំយកខ្ញុំមកហ៊ានសម្រាប់ចិត្តខ្ញុំហ៎បាទខ្ញុំកំពុងបាក់ចិត្តបែកម៉ាក់ម៉ាក់ខ្ញុំផងបែកប៉ាបែកម៉ាក់ខ្ញុំអត់ឃើញមុខផងដឹងក៏ទៅខាងណាខាងណីឥឡូវបងប្រុសបែកមួយទៀតហើយខ្ញុំអត់តន់សម្រាប់ចិត្តទេដឹងគេមានប្រពន្ធអត់ប្រពន្ធយកមកគេធ្វើបាបខ្ញុំមកយើខ្ញុំនិយាយតាមហ្នឹងណាបាទបានលោកតាក៏ថាចឹងចៅឯងលោកតាអត់ហ៊ានបង្ខំទេតែឯងដេកគិតមើលបើគេយកយើងបានសំណាងក៏លោកតាស្អល់ដែរហើយបើចៅឯងនៅទេតោលមានម៉ែនិងឪណាទៅរស់នៅណាឥឡូវបងប្រុសតន់ជួបឯងតន់ជួបហ្នឹងនិយាយពីដូចគុណបុណ្យទេវតានាំផ្លូវមកហើយយើងបានធៀបស្រះខែព្រះឯងមើលបងប្រុសមកឈរចាំមុខវត្តហ្នឹងតូនីណាទាយសាក់កដោគាត់ចុះគាត់មករោខ្ញុំដែរអូចុះរោឡើងខ្ញុំចេញមកដុសទឹកពីងក្រៅចឹងខ្ញុំឃើញក្រោយស្នងខ្ញុំចំណាំក្អើគាត់ឯងសាក់កដោគាត់ពណ៌គីខ្ញុំចំណាំថាបងតូនីណាឈរនោះគាត់និយាយមកចំបដាយថានេះចាសាច់ឈាមរត់អត់សាច់ឈាមមែនទុំអោបខ្ញុំថាអូយអូនណាអញខំដើររោឯងណាខ្ញុំក៏ដើររោបងឯងណាខ្ញុំដើររោបងឯងឥឡូវខ្ញុំសុំផ្ទះតាយាយនៅ2ខែនេះ
គេថាបងឯងមកបាត់ដបខ្ញុំចេះមកតាមទិសគោសុំមកទិសគោគេមកតាមនេះបានថាតែគាត់ខ្ញុំនាំគាត់ចូលក្នុងផ្ទំហ្នឹងតែជំនាញសួរតានិយាយអញ្ចឹងណាចាំតានិយាយអ្នកបងប្រុសមកឃើញហើយគាត់ធ្វើចំនឹងបាត់ទួលដងហ្នឹងគាត់ថាមកសុំបាត់ដេកណាថាគាត់មកសុំសុំបាត់ហ្នឹងដេកបាទតែមិនខ្ញុំចេញមកដូចទឹកដូចអីឃើញខ្ញុំហៅទៅបានលោកតាសួរនាំហ្នឹងមានពីអ្នកបងប្អូនហ្នឹងប្អូនស្លាប់បាត់ហើយបានតូចបាយបានតានិយាយគាត់ប្រាប់ថាឥឡូវមានគេចង់មកដឹងចៅចៅវិណាលោកក្មួយឯងគិតមិនដែរឲ្យអត់បានបងហ្នឹងចែកលើប្អូនខ្ញុំប្អូនគេឆ្លាញ់វាយកទៅគេឆ្លាញ់ខ្ញុំអត់ហ៊ានហាមគាត់គេទេអញ្ញាខ្ញុំអត់តន់សម្រាប់ចិត្តយកទេចាំខ្ញុំមើលហ្នឹងមួយគេចាស់ជាងយើងព្រះគាត់អាយុ25ហើយនាង16ហ្នឹងឆ្លាក់ជាមានប្រពន្ធមានវាយយើងមិនទៅយើងមិនហងតន់ដឹងអីហ្នឹងឯងគោលថាជាមួយអាទិត្យទៀតគាត់មកមែនគាត់មកដូចដងគាត់មកជួបបងទៀតបងសូនីនៅនឹងអស់គ្នាតាក៏អីនៅនឹងចាំជួបហ្នឹងណាចាហើយបានបងបងនិយាយជួបនិយាយអីចឹងទៅហើយអង្គរៈវត្តទីណានៅតាមមួយគាត់ហ្នឹងជាឡានជីបានទៀតបានបងខ្ញុំសួរសេះសំណាលគ្នាថាបងប្រុសឯងចង់បានប្អូនខ្ញុំហ្នឹងតើមានប្រពន្ធទេអញ្ចឹងសួរគាត់ចឹងគាត់ថាទេគាត់នៅកន្លោះតាគាត់តាមបៃម្ដោះពីពោតហើយគាត់នាំតតឯងមកម្ដោះហើយគាត់ឈ្មោះឈឺសុភាវិចាគាត់កាន់ខេតបាត់ដបងសឹងសកែហ្នឹងសំបីគង់មិនឈឿនជាប់ដល់5ខែគាត់លែងតតឯងចាប់ចាប់គង់មិនឈឿនមកដាគាត់លែងគាត់ថាគេទួយផងគាត់គេឆ្លងទៅនិមិត្តអត់មានសម្បត្តិស្នាមចុះក៏នឹងតមានសម្បត្តិស្នាមឯណាតបឯណាចាប់ចាប់ទៅគាត់ខ្មែរក្រហមចាចាប់ក៏មកដាក់គុកសឹងសកែណាប្តីខ្ញុំលែងឲ្យស្តែងប្រវត្តិគាត់បានមកសភៅបានប្តីខ្ញុំលែងថាឥឡូវបងឯងស្តែងសភៅឲ្យខ្ញុំមករឿងមកសាច់រឿងគាត់ដាក់ចំណងជើងប្រវត្តិគាត់តស៊ូនៅក្នុងព្រៃហ្នឹងគាត់ចោលណាគាត់ស្ទាយទៅតាមខ្លួនគាត់ណាឯណាហ្នឹងអញ្ចឹងដល់ពេលណាមីងការនៅបាត់ដំបងនឹងត្មងហ៎ចាការនៅបាត់ដំបងស្រុកម៉ែក្មេងចងដៃស្រូវហើយនឹងកលុយអត់សនចាយលុយឯងស្រូវកហើយមាសទិញកបីគេ1 4G កន្លះឲ្យគេធ្វើម្ហូបហើយហើយណាមីងរៀបការហើយណាមីងបានកូនប្រមាណរៀបការបានកូនស្រីមួយកូនស្រីថាតែស្លាប់នឹងកើតមារីហ្នឹងចុះប្តីណាមីងទទួលមរណភាពនៅឆ្នាំណាគាត់ស្លាប់មក2000ម៉ានេះស្លាប់ទីស្លាប់មុនសូននេះតន់ម៉ានមីងភ្លេចដែរអញ្ចឹងណាមីងមានកូនតែមួយទេសពថ្ងៃចាកូនតែមួយហ្នឹងឯងប្តីក្រោយកូន2អូណាមីងមានប្តីក្រោយមួយទៀតចាស្រីទាំង3ចាស្រី3ស្រីទាំង3ហើយមានកូនពៅវិញនេះណាមីងនៅជាមួយរងឯងកញ្ញាអេទីស្តុនជ័យវរៈមួយតូតតែមួយសេនៀតទេណាបាទគាត់ទៅធនមឌីសេវេតមួយសៀងឌីនេះតែគាត់នឹងវាពាក់ផ្លាកលេខ1ជាប់លេខ2ចាមួយតូតតាមួយអីហ្នឹងសេនៀតទេណាបាទពៅលីដាពេលណាដែលណាមីងឡើងមកនៅភ្នំពេញវិញអូមកនៅភ្នំពេញប្តីអត់ទាន់ស្លាប់ទេប្តីគាត់ឡើងមកលេងភ្លេងគាត់ឡើងមកលេងភ្លេងនៅស្ថាបមុខយើងនេះគាត់យកខ្ញុំមកផ្ញើនៅផ្ទះម្ដាយធွာគាត់3ឆ្នាំគាត់នៅទៅលេងភ្លេងនៅសរមទីគាត់ទៅហាត់ភ្លេងស្អីគាត់ចេះដែរការភ្លេងពិណទៀតហោរីអីអកេះអកដងគាត់ចេះទាំងអស់គាត់មកហាត់ភ្លេងមករៀនសិលហើយគាត់យកខ្ញុំផ្ញើនៅផ្ទះម្ដាយធွာគាត់នឹង3ឆ្នាំអូនឹងកូនធំហើយចាបាទបាទអូនធំហើយចុះណាមីងនៅពេលដែលឆ្នាំ1979ពេលដែលយើងមានជីវិតថ្មីក្រោយថ្ងៃរំដោះ7មករាដែលជាមេដាទី2មកនេះតើណាមីងបានស្វែងរកគ្រួសារខាងម្ដាយនិងខាងឪពុកណាមីងទេណាមីងស្វែងរកដែរប៉ុន្តែណាមីងចាំសម្លេងម៉ាក់យាយថាម៉ាក់អ៊ំម៉ែម៉ាក់មីងហ្នឹងមានស្រុកខ្មែរទេតាំងពីសង្គមគាត់នៅបារាំងឥណ្ឌា
ហើយណាមីងឲ្យស្វែងរកមិនបើណាមីងឲ្យស្គាល់ឈ្មោះហ្នឹងសិទ្ធិនារីបារាំងហ្នឹងអញ្ចឹងអូស្គាល់តែពីទូចឯគាត់មកនេះណាមីងថាគាត់មកមើលខាងគាត់នៅដរិចនេះសាចាស់នេះគាត់វ៉នគាត់វ៉នស្រីពាក់តនារីទេអ៊ំស្រីគាត់ឈ្មោះអ៊ំដងឹមរ៉ូសានដងឹមឈ្មោះនារីចាអ៊ំដងឹមអ៊ំស្រីនឹងបតក់ស្ងាស់អត់ទៅស្អាតអីម៉ែស្គមជាងម៉ាក់ណាមីងអញ្ចឹងចុះខាងឪពុកណាមីងវិញខាងប៉ាពូសាប់ទាំងអស់ចាំមើលចេះអញនឹងវិញឆ្ងាយទៀតពេលណាមីងណាមីងមានរបស់អែមស្វាត់ហ្នឹងគាត់ទៅការគេនៅកំពង់ឌួងហើយណាមីងក៏ទៅដែរហើយបានគាត់សួរគាត់ថាអូនឯងបងនេះថាផែលមុខដូចដូចណាគេទេគេថាគាត់ថាអញ្ចឹងណាបាទពេលណាមីងឡើងរំដែរគាត់ក៏ឡើងរំមួយគូបានប្តីគាត់ដែរនេះអើឡើងរំជិតគ្នាណាហើយញ៉ាំទឹកមួយគ្នាទៀតដែលសំណើចុះឡើងទៅនេះថានេះច្រោគ្នាច្រោគ្នាមកស្អីជួបគ្នាណាគាត់ថាអូនឯងនេះថាបែរណាគេថាអ្នកបងម៉ាក់ញ៉ាំរូសានណាអូអូនឯងអូនដូចដូចម៉េះគាត់ថាអញ្ចឹងណាបាទតាំងពីភ្នែកតាំងពីរៀងរើយដូចដូចអញ្ចឹងចុះអានបងយល់ហ្នឹងថាឯងដូចណាគេបានចាស់កូនក្មុំម្ដាយកូនក្មុំគាត់ថាកូនរូសានណាណាបងអូដូចដូចម៉េះគាត់អូនឯងលាក់ខ្លួនលាក់កាយណាគេគុំឡើងវិញប៉ុនគេទៅណាឡើងបើអត់មានសាយយ៉ាងបងក្បាលមួយម្នាក់ឯងនិយាយអញ្ចឹងដឹងតាក់តោអ្នកណាមកម្នាក់ឯងហ្នឹងគាត់ថាឥឡូវតោះហូនសមជំនាញថ្ងៃអាទិត្យក្រោយចាំបងទៅមួយបងតែហ្នឹងកាលហ្នឹងចាំមិញនៅទួលគេនៅទួលកពុះនឹងទឹកក្អីបាទអើគាត់មកយកដល់ហ្នឹងជាងអផងភ័យផងរយៈអើយំផងជាងអត់ចេញណាតែហ្នឹងតាសុំសន្ទិនគេអបអបរហូតហ្នឹងឯងទៅហ្នឹងគេអបអបរហូតភ័យផងអផងយើងវារំភើបហ៎ជាភើបជាងអត់ចាញ់ព្រិចប្រូលអស់ហើយតែឡើងក្រោយមួយមួយបងនឹងសឹកទៀតចាបានបងប្អូនគេឃើញថាគេតេមអេរីធីហ្នឹងបងតេស្័យនេះដូនមួយកើតហ្នឹងប៉ាហ្នឹងតេមហ្នឹងថាអីស្គាល់អញអត់ថាបងអញណាគេហ្នឹងបងសឹកដូនមួយឯងកើតទៅមួយប៉ាឯងអ៊ំប្រុសឯងអ៊ំប្រុសបងប៉ាឯងនៅពូសាប់ហ្នឹងបងគេបងអស់បងតាបាទបាទចាគូជាងប៉ាទៀតសឹកស្លាប់តាពេលធ្វើឆេងបែងឆេងអីទៅជុំគ្នាទាំងអស់ហើយចែកអូស្តាទីតែគ្រាន់តែណាមីងគេសមានមានណាមីងគ្រាន់ជាងគេមានម៉ែអើណាមិនសល់សុបអីឲ្យយើងគេកោយើងអត់ទេបាទបាទតែកំឡុងយើងឈាមយើងមានអ្នកណាជួយទេរយៈហ្នឹងចុះចុះណាមីងណាមីងមានសោរូបថតឪពុកណាមីងទេថតប៉ានេះណាមីងថតចេញក្នុងរឿងចឹងដែរឪពុកតែចាំមើលរឿងចឹងដែរឪពុកគាត់តែងធ្វើអីគាត់តែងធ្វើស្រីសឡំស្រឡាញ់វិចារដល់នេះពាក់តក់វែងអូគឺនឹងគាត់និពន្ធគាត់លេងគាត់ទៀតណាមីងថតបានពីពីពុះហ្នឹងអត់ដឹងស្អប់ហ្នឹងមកបដិទ្ធទុកនេះចៅមើលអូចាំខ្ញុំដែរទុកណាមីងខ្ញុំចង់ជំរាបណាមីងដែរខ្ញុំមានរូបថតលោកសូម៉ាន់ឈាវណាមីងអូណាមានអូខ្ញុំមានខ្ញុំមានតែម្ដងគាត់ឈរថតជាមួយលោកគុងសំអឿនមានបានស្លឹកមានមានតែមកស្លឹកទេគាត់ឈរចាំមើលខ្ញុំជូនណាមីងចាំស្ញើឲ្យមីងមើលបាទបាទបាទចឹងណាមីងក្មួយសូមអរគុណណាមីងច្រើនណាស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃរៀបរាប់យ៉ាងក្បោះក្បាយពីប្រវត្តិរបស់ម្ដាយណាមីងក៏ដូចជាប្រវត្តិណាមីងដែលតស៊ូរស់មកដល់សប្ដាហ៍នេះអញ្ចឹងក្មួយសូមជូនពរណាមីងជួបតែសុខសប្បាយសុភមង្គលពីពេលនេះតទៅទៀតណាណាមីងសាធុសាធុចា៎ឲ្យជួយផងមានថតឲ្យហៅណាមីងផងណាបាទបាទណាមីងបានលុយចាយបានលុយចាំចៅចា៎បាទសូមអរគុណណាមីងណាចា៎បាទជំរាបលាណាមីងបាទ